ហ្នឹងហើយបងប្អូនឥឡូវយើងរកទីតាំងចំណតទូកនៅរិនរាំងសីឃើញទេបងប្អូនឥឡូវយើងកំពុងតែធ្វើដំណើរទៅកន្លែងកំពង់ទូកនេះដល់តាមនេះទៅលូនទីបងប្អូនមិញសួរបងប្អូនដែលជាចំណតទូកគាត់ថាអត់ទាន់បានសមទេភាសាអាកាសធាតុក្តៅពេកនេះមកដល់ហើយនេះមកដល់ហើយបងប្អូននេះឃើញហើយនៅរិននេះបងប្អូនជាចំណុកទូកនៅរិនកំពុងតែត្រៀមដើម្បីហាត់សមក្នុងពេលបន្តិចទៀតបងប្អូនចាប់ផ្ដើមចេញហើយបងប្អូននៅរិនចាប់ផ្ដើមចេញលេងទឹកទន្លេចាក់ទៅមុខហើយបងប្អូនណាយើងសង្កេតឃើញថាទឹកទន្លេមានការហូរខ្លាំងបងប្អូនតោះ75នាក់បងកាំងថ្ងៃពេញបឹកចំណោះចាប់ដើមឡើងទូកបដាបដាបងប្អូនដើម្បីត្រៀមហាត់សមហ្នឹងនោះទៅហាត់សមមកជាងក្នុងស្ពីននោះហើយនឹងឃើញថាទូកនៅរិនរាំងសីពិជ័យចិត្តបុត្រមករៀងឆ្ងាយជាងគេបងប្អូនចុងគេអស់ហើយចុងញោអស់ឥឡូវចំណុះកំពុងតែឡើងហើយបងប្អូនដើម្បីត្រៀមទៅមកជាហៀងក្នុងស្ពានត្រៀមដើម្បីហាត់សមហើយបងប្អូនដែលជាចំណុះទូកនៅរិនរាំងសីបានត្រៀមខ្លួនដើម្បីចោះសាកលាំងក៏ដូចជាចោះសមទឹកដៃនៅក្នុងផ្ទៃទន្លេបងប្អូនលោកប្រគ្រូចៅអធិការរកឃើញហើយបងប្អូនពីរបកអត់រកឃើញអូនទូកណាមួយលិចបាត់ហើយបងប្អូនហើយយើងកំពុងតែហាត់សមឥឡូវលិចមួយបងប្អូនឥឡូវខ្ញុំជួយសង្គ្រោះហើយនឹងកីឡាករកំពុងតែហើយគេយកទឹកចេញពីទូកបងប្អូនតែបងប្អូនយើងឃើញថាឥឡូវគឺឃើញមានទូកជាច្រើនបានមកដល់ទីក្រុងចតុមុខមង្គលហើយបងប្អូនណាដើម្បីត្រៀមធ្វើការប្រណាំងនៅថ្ងៃទី14 15 16ខាងមុខនេះបងប្អូនឥឡូវក្រុមសង្គ្រោះបានទៅជួយសង្គ្រោះបន្ថែមទៀតហើយ
ទឹកហូរចុះទៅក្រោមមកបងប្អូនលោកឥឡូវឃើញកណូតមួយទៅជួយឲ្យដូចជាលិចនេះបាត់ហើយបងប្អូនសល់តែកសែងបន្តិចទេនោះលិចបាត់ហើយបងប្អូនអើយលិចបាត់ហើយដឹងទូកខាងខាតណាទេបងប្អូន